បងប្អូននេះគឺបាទថតភ្លាមឲ្យលោកពូជិះទៅយកបងនេះឲ្យគ្រួសារគាត់យកទៅបងហើយបងអាចជួយទៅបានណាបាទអញ្ចឹងអូនចាប់ខាងនេះថ្ងៃនេះគាត់មកមួយគ្រួសារគាត់3នាក់អរគុណបងទាំងអស់គ្នាណាដែលបាទមកទិញបាទអញ្ចឹងពូម៉ូតូនេះធានា3ឆ្នាំបាទជីខូចជីខាត់មានបញ្ហាយកមកវិញបាទហើយលោកពូអែមឡើងជិះសំមកទៅហា OK បងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបភ្ញៀវពិសេសបាទភ្ញៀវ VIP ថ្ងៃនេះលោកពូបាទមកទិញ XEV តម្លៃ3000ស្ដាង026បាទតើបងប្អូនមកជួបចំណាប់អារម្មណ៍គាត់មានសួរពូ រៀបជឿ តែពូថ្ងៃនេះយកពី PCX ម៉ូតូ XEV XEV បាទអញ្ចឹងពូបង្ហាញពីចំណាប់អារម្មណ៍ពេលបាទមកដល់ហាងរថចន្ទខេហើយឃើញម៉ូតូនេះចំណាប់អារម្មណ៍លោកពូមិនដែរបាទ ឡាញ់ ឃើញទៅបើស្រឡាញ់ហើយចង់សាកមើល ចង់សាកម៉ូតូថ្មី ចង់សាកចង់ដឹង បាទ ហើយជាពិសេសកន្លែងនោះហ្នឹងក៏អរណាស់ដែរទាំងអស់គ្នា បាទបាទ តែត្រង់អនិយាយមិនអញ្ចឹង បាទ តាម Facebook និយាយអីស្អីគឺអត់ភ្លេចទេគេយកមក free មួយសែន free បាទទាំងតម្លៃទាំង promotion គឺមានអាវភ្លាមមានមួក ហ្នឹងហើយ ពូសុំទឹកក្រូចហើយយើងថែមបានបើកបរនិងដាក់លេខពេញតែថែមពិតប្រាកដលោកពូ ពិតប្រាកដអត់មានខ្លាច បាទអញ្ចឹងលោកពូអញ្ជើញមកពីខាងណាវិញ គឺមកពីខេត្តកំពង់ឆ្នាំងសាលាលេខ5 សាលាលេខ5អញ្ចឹងបងប្អូននេះសាលាលេខ5វ័យលោកពូគឺជិះម៉ូតូនេះគឺត្រូវហើយបាទអញ្ចឹងលោកពូមកពីកំពង់ឆ្នាំង មកពីសាលាលេខ5កំពង់ឆ្នាំង ទុំទួម្ដងទៀតលោកពូអាយុប៉ុន្មាន អេបន្តអាយុតិច អាយុ60ជាងណាពូ ទៅចឹងក៏បាន បាទ60ជាងនៅជិះម៉ូតូនៅរឹងមាំបងប្អូនបាទថ្ងៃនេះបាទអញ្ចឹងលោកពូឥឡូវយើងមានតែប៉ុណ្្នឹងឯងអញ្ចឹងលោកសូមឲ្យលោកពូឡើងទៅយកហ្មងបាទឡើងជិះហើយបងបងបងជួយយកកាដូទៅឡើងចង់យកកាដូឲ្យគ្រួសារគាត់ទៅលោកពូឡើងជិះហើយហ្មងបាទដល់កាក់មកបាទបងប្អូនស្រីឲ្យគាត់ជិះទៅហើយហ្មងទីម៉ូតូគាត់តើលោកពូឡើងហើយហ្មងយើងទៅហ្មងបាទវិញបានលោកពូតេស្តសាកហ្នឹងក៏បានបាទសាកមើលបងប្អូននេះគឺបាទថតភ្លាមឲ្យលោកពូជិះទៅយកហ្មងនេះឲ្យគ្រួសារគាត់យកទៅបងហើយបងអាចជួយទៅបានបាទអញ្ចឹងអូនចាប់ខាងនេះថ្ងៃនេះគាត់មកមួយគ្រួសារគាត់3នាក់អរគុណបងទាំងអស់គ្នាណាដែលបាទមកទិញបាទអញ្ចឹងពូម៉ូតូនេះធានា3ឆ្នាំបាទជីខូចជីខាត់មានបញ្ហាយកមកវិញបាទលេខពូអែមឡើងជិះសំមកទៅហាបងប្អូនទៅបាទលោកពូជិះសាកទៅឬក៏ទៅយកហ្មងជិះសាកទៅណាសាកគុំទៅណាអញ្ចឹងបងប្អូនឥឡូវវីដេអូយើងចាប់ឲ្យលោកពូ bye bye កាមេរ៉ាមួយ bye បងប្អូនទាំងអស់គ្នា។